Promotion iPhone 16 Plus បងប្អូនទាំងគ្នា595ដុល្លារបាទ595ដុល្លារទេតម្លៃសឹងតែស្មើ iPhone 14 Pro Max ហីទំហំថ្ម98% original បាទ95% 94%ហើយអាពណ៌នេះគឺពណ៌ pink បាទ100% original តែម្ដងបាទអញ្ចឹង grade A ដក595ដុល្លារ595ដុល្លារទេបាទមកទឹកសំណុំស៊ីនពីអាមេរិកចំតែម្ដងបាទយើងមាន4ពណ៌ហើយចំនួនយើងគឺច្រើនមានពណ៌ខៀវបាទមានពណ៌ឈូកមានពណ៌សមានពណ៌ខ្មៅលក្ខណៈថាមកទឹកសំណុំស៊ីនបាទ promotion ពីហាង K1 មិនធ្លាប់មានទេបាទ iPhone 16 Plus នេះបងប្អូនទាំងគ្នាបាទអត់មានឡើងសវកខាត់កញ្ចក់ខាត់អីទេបាទហើយចំនួនយើងមិនមែនមកដើមពីដើមទេបាទ promotion ជូនមួយពិសេសមែនទេបាទទុំថ្មមានតែ9ជាងបាទមាន8ជាងឲ្យទេ93 98 95បងប្អូនទាំងគ្នាហើយតម្លៃមានតែ2ធឺទេបាទ98% 595ដុល្លារ99%ដូចថ្មីលិតបានមកលក់ឲ្យតែ655បាទ655ដុល្លារទេហើយតម្លៃយើងអាចទៅចរចាបានទៀតបងប្អូនទាំងគ្នាហើយដូចបងបញ្ជាក់យើងបាទមកទឹកសំណុំស៊ីនមិនទាន់តែប្រើស្រុកខ្មែរទេបាទដោយសារយើងចូលស្តុកម្សិលមិញទំហំថ្ម95ឡើងទៅបាទ95 92អា100%មានដូចជា4ដើមបាទអញ្ចឹងបងចង់បានបាទមានត្រឹមតែ595 595ទេបាទចង់បានប្រភេទ iPhone 16 Plus បាទអាចមើលហាង K1 បានមានអតិថិជន K1 ម្នាក់បាទគាត់ comment សួរបាទថា grade A ហ្នឹងវាយ៉ាងម៉េចវិញបាទហើយអា grade A ដកហ្នឹងវាស្ទើរម៉េចហើយបងក៏បញ្ជាក់ជូនមួយដែរបាទអា grade A ហ្នឹងគឺអត់មានសរសៃសក់ឆ្លងកាត់ទេបាទអត់មានដូចហាងគេទេបាទ grade A ហ្នឹងគឺមកទាំងសៀហើយបាទទាំងកញ្ចក់ទាំងតួបាទហ៊ាននិយាយថាអត់ទាន់ប្រើស្រុកខ្មែរទេបងប្អូនទាំងនេះបាទនេះគឺជា serial number វាគឺស្មើនឹង IMEI ម៉ាស៊ីននៅក្នុងហ្នឹងតែម្ដងបាទ100%លើ100%បងប្អូនទាំងគ្នាអញ្ចឹងបងប្អូនលក់ឲ្យតែ795បាទ795ទេអា795ហ្នឹងគឺឲ្យគ្រឿងមកពេញទៀតបាទមិនមែនឲ្យតែ only ទូរស័ព្ទទេបងប្អូនទាំងគ្នាអាម្ដើមនេះក៏ grade A ដែរបាទអាចមើលមកជុំទាំងអស់គ្នាបានបាទមិនមែនចេះតែនិយាយយកតែបានទេអញ្ចឹងតម្លៃបងប្អូនមានតែមួយធឺបងប្អូនទាំងគ្នាបាទ99.99%ដូចថ្មីបាទលក់ឲ្យតែ795បាទ795ដុល្លារទេបាទមកទាំងស៊ីឲ្យបិទ grade A ចំចំនៅលើទូរស័ព្ទហ្នឹងតែម្ដងហើយជំរឿនមួយទៀតជំរឿនមួយទៀតអតិជនចង់បានអា grade A ដកហើយ grade A ដកបងអូនគឺសឹងមើលតែមិនចង់ដឹងហ្មងនេះមកស្ទើរតិចតិចមែនតើបាទអញ្ចឹងតម្លៃក៏ក្រោមហ្នឹងដែរអា grade A 795បងប្អូនគ្នាគិតមើលទៅបាទអញ្ចឹង grade A ដកក៏ខុសគ្នាគួរសមដែរបងប្អូនគ្នាបាទចាំមើលបានមិនចង់បានណាស្រឡាញ់ពណ៌ប៉ារ៉ាបាទយកពណ៌ប៉ារ៉ាស្រឡាញ់ពណ៌ black បាទយកពណ៌ black ទៅហើយស្រឡាញ់ពណ៌សបាទក៏យកពណ៌សទៅហើយតម្លៃក៏មានលាក់លៀមអតិជនដែរបាទ grade A ដក455 grade A ចំ495ដុល្លារទេហើយចំនួនយើងគឺច្រើនបាទនេះពណ៌ប៉ារ៉ាបាទស្ទើរតែតួអញ្ចឹងអញ្ចឹងទេបងប្អូនទាំងនេះបាទ455 455មកទៅហើយតម្លៃនេះគឺគ្មានទេបាទទេជនអរគ្នាយើងមាន4ពណ៌ទេជនអើយបាទកម្រិតកាមេរ៉ា200 megapixel ប្រើ SIM 2មានទាំង512មានទាំង256ហើយតម្លៃមានតែ2ធឺហ្នឹងទេបងប្អូនទាំងនេះបាទ455ដុល្លារឬក៏495ដុល្លារទេបាទតាម storage របស់វាបាទ storage ធំទៅវា500ទីទូចអញ្ចឹងបងប្អូនទាំងគ្នាប៉ុន្តែបងប្អូនចង់បានតែ256 445 495ទេបាទតម្លៃចរចាបានធានា3ខែទាំងអេក្រង់ទាំងអីហ្នឹងគឺខ្ចីមែនតើបងប្អូនទាំងគ្នាបាទស្ទើរតែតួទេបងប្អូនទាំងគ្នាបាទអាចមើលបានបើចង់បានមែនតើយើង promotion តែប៉ុណ្្នឹងដើមទេហើយ stock នេះគឺ stock ដែរបាទលក់ដាច់ខ្លាំងជាងគេដែរបាទអាចនិយាយបានថាមួយអាទិត្យនេះគឺ clear អស់បងប្អូនទាំងគ្នាបាទអញ្ចឹងបងចង់បានមានតែ455 495ទេហើយទៅជនចង់បានការ៉េឬក៏អាមេរិកតម្លៃដូចគ្នាទេ warranty 3ខែត្រឹមត្រូវបាទមិនមែន warranty 1ខែទេបងប្អូនទាំងគ្នាបាទអញ្ចឹងតម្លៃនេះគ្មានទេស្រុកខ្មែរបាទសូមឲ្យលឿនតិចមក ម៉ូដែលគាត់ចង់បានជាមួយនឹង Samsung A56 5G ម៉ាស៊ីនក្រុមហ៊ុនដាក់បាន SIM 2ជាមួយតម្លៃល្អនេះមកទឹកស្អាត99%តម្រងតម្លៃត្រឹមតែ335ទេជាមួយតម្លៃនឹងអាចចរចាបានតិចតួចហើយម៉ាស៊ីនចេញដំបូងគឺ400ជាងមើលបានគឺ429ថ្មីតែមកទឹកគឺតែ335ទេជាមួយវ៉ាន់ស្អាតខ្ចីមែនទែនអត់មានស្នាមអីទេហើយមើលបានហើយរៀងស្អាតផងដែរការ design កាមេរ៉ាបែបថ្មីរៀងជ្រុងស្រួលកាន់ហើយស្រាលដាច់បាន SIM 2មានម៉នុយខ្មែរមាន call record មួយ set ដាក់ 5G បានទៀតចឹងមកដែលចង់បានអាចតែណាបានទីតាំងលើ caption ចង់បងមលោះវាយដូឆូតកាតក៏បានដែរហើយបានធានាថានៅស្អាតខ្ចីតែម្ដងដូចថ្មីចឹងចឹងចំណេញច្រើនដែរអរគុណមកដែលមានថវិកាក្រោម300ហើយអត់ដឹងថាប្រើអីចឹងសូមណែនាំជាមួយនឹង Samsung S20 Ultra 5G មួយនេះដែលជាប្រភេទម៉ាស៊ីនក្រុមហ៊ុនដាក់បាន SIM 2មានម៉នុយខ្មែរមាន call record មកចប់តែម្ដងហើយថ្លៃតែ200ជាងទេប៉ុន្តែកម្លាំងម៉ាស៊ីនខ្លាំង RAM 12G អាចប្រើជាមួយនឹងការងារជាមួយនឹងការលេងហ្គេមបានហើយជាមួយនឹងអេក្រង់និងកាមេរ៉ាគឺច្បាស់ល្អមែនទែនកាមេរ៉ាគឺទំហំ108 megapixel អាច zoom បានរហូតដល់100គុណកប់សេរីមែនទែនតម្លៃតែ200ជាងទេ ហើយជាមួយអេក្រង់គឺពេញស្អាតកោងពលឺអីគឺច្បាស់ល្អផងដែរអញ្ចឹងមកចង់បានតែអាហារបានទីតាំងលើ caption ចង់បំលួសឆូតកាតវាយដូក៏បានដែរហើយមានសេវាកម្មផ្ញើជូនតាមខេត្តគឺ free សេវាដឹកតែម្ដងអរគុណ ពុកម៉ែបងប្អូនទាំងអស់គ្នាបាទមេគាត់លេងមកក្បាញ់នេះសាហាវទៀតទេបងប្អូនទាំងគ្នាបាទអានេះប្រភេទ iPhone 16 Plus ហើយតម្លៃលក់តែ595 595ទេស្ទើរតែតួទេមកទឹកសនំស៊ីនដុំថ្ម95ឡើងទៅបាទមានតែ100%ក៏មានដែរ95 92 98បាទអញ្ចឹងតម្លៃលក់ឲ្យតែ595ទេបងប្អូនស្ទើរតែតួណាបងប្អូនគ្នាបាទអត់មានប្រភេទបុកថ្មខាត់កញ្ចក់ខាត់អីទេយើងមានពណ៌សពណ៌ខៀវពណ៌ស្វាយហើយតម្លៃនេះគ្មានទេបាទស្រុកខ្មែរបាទ595ឬក៏ស្អាតដូចថ្មីលិតបាន655ទេបាទ655ទេបាទមានកុងទ័រតែមួយឆ្ងាញ់អាខ្លះហ្នឹងសាក់ថ្មបានណា10ដងក៏យើងមានដែរបងប្អូនទាំងគ្នាបាទអញ្ចឹងបងប្អូនចង់បានប្រភេទ iPhone 16 Plus បាទស្រឡាញ់ពណ៌ណាយកពណ៌ហ្នឹងទៅបាទតម្លៃដូចគ្នាទេដូចជាអានេះធំថ្ម100% original តែម្ដងបាទអញ្ចឹងតម្លៃគឺ595 665ទេបាទចង់មកដូចថ្មី665តម្លៃចរចាបានឲ្យគ្រឿងមកពេញជូនមកអវ៉ាន់នេះគឺសុទ្ធ100%តែម្ដងបាទអត់ទាន់ប្រើស្រុកខ្មែរទេបងប្អូនទាំងគ្នាបាទអញ្ចឹងបងប្អូនចង់វាយដូរក៏មានបងមលុះក៏យើងមានដែរបាទយើងឲ្យគ្រឿងមកពេញទៀតណាបាទមិនមែនឲ្យតែទូរស័ព្ទទេណាពណ៌សក៏ស្អាតបាទពណ៌ឈូកក៏ស្អាតដែរបងប្អូនទាំងគ្នា។